មើលត្រឡប់ពីប្រព័ន្ធមេដៃមកទៀតណានេះកូនកងស្ញាមែនមែនឃើញអាសត្វនេះកូនកងនេះបាទបងសុភ័ក្រចាប់បានចំណាត់ខ្មាំងមួយមិញប៉ុណ្ណាណីមើលបានប៉ុណ្ណាហីធំមែនតើនេះបានមួយមួយចូលហើយពីខាំចាក់ទៀតឯងបងគេបងខាងនោះម្ដងហ៎តែជូនទីរ៉ែបងសំណាញ់ណាងាយចូលប្រហែលនេះវាដេកចឹងតែបណ្ឌិតតែរកទឹកវិញតិចមកខាងនោះម្ដងហើយពេលថ្ងៃគ្នាដេកឲ្យមកចាប់គ្នាដល់ពេលព្រឹកព្រលឹមមកជ្រួតបងញ៉ៃអាខាងនេះមកតើបំទឹកអូនយកបំចំទៅបោះតិចញ៉ៃតិចឈុងឯណោះឈុងចង់បបងស្រួយឆ្លាស់ខ្លាំងមួយគាត់ផងអត់ដឹងអោអមកដាសទុកឲ្យគាត់ផងមកលើមកចេះទៅមកលើមកបានបាទទុកឲ្យអត់មកឲ្យទុកព្រះសកៃឯងឯងកាអើយតែបងនៅគោកយ៉ាងគេសួនចាំបានខែបានចាប់មកអឺ3ខែកន្លះ4ខែ5ខែ6ខែស្អែកគាត់ចង់ចាប់
ទុករត់តាយូរត់តាធំនេះបូមសម្អាតស្រះហ្នឹងចាប់យកដាក់លបយករហូតដែរហ្នឹងសម្អាតស្រះរមើលសត្រូវរមើលត្រីរស់មិនបានត្រីរស់មួយប៉ុណ្ណានេះនោះតើទុកមុខបាត់អីអានឃើញហើយមែនអត់ឃើញទេគូតគូមើលវាធ្វើទៅទេជាប់អត់បានតាណោះបានតាបាត់ដាក់នុយនៅម្ដុំដាក់នុយនៅមកកន្លែងព្រោះចាំមកបង់បានចាំមើលយុគបានតាបងសុធីបានត្រីរស់ធំហ៎បងគាត់បងមើលណានេះសកងបាននេះវាដេកអស់ហើយក្នុងរុននោះងាយបងទេសំណាញ់ហ្នឹងណៃបានច្រើនទេតាយកណាយទៅមុខណាបង3 4សំណាញ់ហ្នឹងបានប៉ុណ្ណឹងហ៎មានក្រាមទៀតហឹមមកត្រូវវិញកាលគុំពុកគេទៅមកមកនេះសិតតែក្តាមក្តាមហ្នឹងក៏ស៊ីបកងដែរណាយកបងគាត់បងស៊ីអស់ចាប់បានទៅតូចលើកមកគ្រប់5000គ្រប់5000នេះមកនេះទៀតបងត្រីរស់ហ្នឹងហ៎បងត្រីរស់តែជាប់បកងត្រីរស់វានៅក្នុងនឹងឆ្មក់ចូលហ្នឹងយូរហើយមើលអស់មកហើយខ្លាំងហ្នឹងយើងជាប់មកត្រូវទីដែរទេបាន4 5ត្រីរស់ធំមែនតើស្រះនេះមួយទៀតបានហើយកងឡាចូលវិញទៅចាំបូមមកចាំចាប់យក